សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តមកឲ្យប្រជារាស្ត្ររបស់ព្រះអង្គទាំង8កោដនៅលើផែនដីនេះទូលបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែនពីរនាក់ពីរនាក់ហើយមួយនេះប្រហែលវាទិញឆ្នាំដាក់ភ្នែកទិញឆ្នាំដាក់ភ្នែកកូនណាឯបានណាយបានទៅបានណែញ៉ាំនោះចាញ់អ្នកឯងចង់ចាញ់អាយនិយាយរឿងឆ្នាំដាក់ភ្នែកកូននេះឃើញមានតបៅភ្នែកអត់មានលុយ1000ដែរយ៉ាត់ខូចភ្នែកកូន